อาจกำบังในการสลับระบอบสดไทยព្រះเจ้าអាណាន់ម៉ាហ៊ីដុននៅម៉ោងប្រហែល 9:20 នាទីព្រឹកថ្ងៃទី 9 ខែមិថុនាឆ្នាំ 1946 រាជវាំងថៃទាំងមូលកំពុងតែឆោឡោក្រោយពេលគេលឺស្នូរគ្រាប់កាំភ្លើងផ្ទុះហើយមហាថ្លឹកឈ្មោះជិតសិង្ហាសេនីបានរត់ត្រហេបត្រហប់ដោយស្រែកយំថាព្រះអង្គបានបាញ់ខ្លួនឯងហើយព្រះអង្គបានបាញ់ខ្លួនឯងហើយគេក៏ដឹងថាស្ដេចថៃព្រះចៅអាណាន់ម៉ាហ៊ីដុនដែលជាស្ដេចជាទីស្រឡាញ់របស់ប្រជាជនថៃនោះបានបាត់បង់ជីវិតទៅហើយនៅប្រាសាទបរមភិមានក្នុងរាជវាំងថៃនៅពេលនោះប្រជាជនថៃដែលមានប្រពៃណីស្រឡាញ់ស្ដេចខ្លាំងក៏បានប្រមូលផ្ដុំគ្នាមកកាន់ទុកនៅជុំវិញព្រះរាជវាំងថៃទាំងពុំទាន់ដឹងរឿងជាក់លាក់ផងទេតើមានរឿងអ្វីកើតឡើងចំពោះព្រះចៅអាណាន់លទ្ធភាពចំនួន3ដែលគេត្រូវស្រាយបំភ្លឺពីមូលហេតុនៃការស្លាប់បាត់បង់ជីវិតរបស់ព្រះចៅអង្គនេះទី1តើអាចទេដែលព្រះចៅអាណាន់បានបាត់បង់ជីវិតជាករណីឧបទ្ទហេតុតើអាចទេដែលរឿងនេះគឺជាអំពើអត្តឃាតដែលព្រះអង្គបាញ់សម្លាប់ខ្លួនឯងតើអាចទេដែលព្រះអង្គត្រូវគេធ្វើឃាតគេត្រូវតែស្រាយចម្ងល់នៃបញ្ហានេះក៏ព្រោះថាសម្រាប់ប្រជាជនថៃដែលមានប្រពៃណីស្រឡាញ់ស្ដេចជ្រាលជ្រៅស្មើនឹងព្រះនោះការសម្លាប់ស្ដេចគឺមានន័យស្មើនឹងការសម្លាប់ព្រះដែរដើម្បីដោះស្រាយចម្ងល់ជុំវិញមូលហេតុនៃការស្លាប់បាត់បង់ជីវិតរបស់ព្រះចៅអាណាន់គេត្រូវទៅតាមទៅមើលដំណើររឿងគ្រប់យ៉ាងនៅព្រឹកនោះមុននឹងឈានទៅដល់ការស្លាប់របស់ព្រះអង្គនៅម៉ោង 7 កន្លះព្រឹកមហាថ្លឹកដែលមើលថែព្រះចៅអាណាន់ដែលមានឈ្មោះថាបុត្របឋមាសិរិនក៏បានចូលមកដល់ម៉ោងធ្វើការហើយអ្នកយាមវេនយប់ក៏បានផុតម៉ោងធ្វើការលោកបុត្រក៏បានរៀបចំតុអាហារពេលព្រឹកនៅយ៉មុខជាប់បន្ទប់ផ្លាស់ខោអាវរបស់ព្រះចៅអាណាន់ប្រហែល1ម៉ោងក្រោយមកគឺនៅម៉ោង 8 កន្លះព្រឹកលោកមហាថ្លឹកបុត្រក៏បានឃើញព្រះចៅអាណាន់ឈរក្នុងបន្ទប់ផ្លាស់ខោអាវរបស់ព្រះអង្គបន្តិចក្រោយមកលោកមហាថ្លឹកបុត្រក៏បានយកទឹកក្រូចមួយកែវទៅថ្វាយព្រះអង្គតែព្រះអង្គបានវិលចូលផ្ទំវិញទៅហើយក៏ធ្វើសញ្ញាដេញលោកបុត្រឲ្យចាកចេញពីបន្ទប់ព្រះអង្គមកដល់ម៉ោង 8:45 នាទីមហាថ្លឹកជំនិតរបស់ព្រះអង្គម្នាក់ទៀតឈ្មោះឈិតសិង្ហាសេនីបានចូលមកដល់ដោយឥតព្រៀងទុកលោកមហាថ្លឹកឈិតបាននិយាយថាលោកត្រូវមកដើម្បីវាស់ប្រវែងគ្រឿងឥស្សរិយយសរបស់ព្រះចៅអាណាន់ជំនួសឲ្យជាងមាសម្នាក់ដែលត្រូវធ្វើប្រអប់ដាក់របស់ទាំងនេះនៅម៉ោង 9 ព្រឹកទ្រង់ភូមិបុលអដុលយ៉ាដេតដែលជាប្អូនប្រុសរបស់ព្រះចៅអាណាន់ក៏បានចូលមកមើលព្រះអង្គដើម្បីសួរទ្រង់ពីព្រះរាជសុខភាពនៅក្រោយនោះទ្រង់ភូមិបុលបាននិយាយថាពេលនោះទ្រង់បានឃើញព្រះចៅអាណាន់កំពុងផ្ទុំយ៉ាងលងលក់ហើយមានមុងនៅពីលើស្រាប់តែជាង 20 នាទីក្រោយមកគេក៏បានឮស្នូរគ្រាប់កាំភ្លើងផ្ទុះហើយមហាថ្លឹកទី2គឺលោកឈិតសិង្ហាសេនីក៏បានរត់ត្រហេបត្រហប់ស្រែកយំថាព្រះអង្គបានបាញ់ខ្លួនឯងហើយព្រះអង្គបានបាញ់ខ្លួនឯងហើយដែលពាក្យនេះក្រោយមកទៀតបានคล้ายជាពាក្យដែលតុលាការចោទប្រកាន់គាត់ខ្លួនឯងពាក់ព័ន្ធនឹងការស្លាប់របស់ព្រះចៅអាណាន់នៅពេលនោះមនុស្សម្នានៅក្នុងរាជវាំងថៃក៏បានផ្អើលឆោឡោព្រះមេដាព្រះចៅអាណាន់ក៏បានចូលមកដល់រួចក៏បានយំអោបសាកសពរបស់បុត្រខ្លួនបន្ទាប់មកមេដោះរបស់ព្រះចៅអាណាន់ក៏ចូលមកដល់ស្ទាបជីបចរទ្រង់ហើយក៏យកកាំភ្លើងពីខាងឆ្វេងដៃសាកសពរួចដាក់ទៅលើទូក្បែរគ្រែគេងរបស់ស្ដេចដែលទង្វើនេះបានធ្វើឲ្យប្រឡាក់ក្រយ៉ាវដៃរបស់គាត់ទៅលើកាំភ្លើងបន្ទាប់មកទ្រង់ភូមិបុលជាប្អូនក៏បានចូលមកដល់ហើយមហាថ្លឹកឈ្មោះបុត្រ
ដែលមានវេនយាមនោះក៏បានចូលមកដល់ដែររួចក៏បានយកកំភ្លើងនោះពីលើទូមកដាក់ក្នុងថតទូដើម្បីសុវត្ថិភាពដែលទង្វើនេះក៏បានបន្សល់ក្រយ៉ៅដៃមនុស្សម្នាក់ទៀតទៅលើកំភ្លើងដែរទ្រង់ភូមិបុលព្រះមេដាមេដោះនិងមហាថ្លឹកទាំងពីរក៏បានលាងសម្អាតសាកសពស្ដេចថៃព្រះចៅអានន្ទដែលមានឈាមហូរពីរបួសគ្រាប់កំភ្លើងនៅលើផ្នែកខាងឆ្វេងរួចធ្លុះទៅក្រោយផ្នែកចំហៀងហើយក៏បានយកទឹកកកមកស្អំសាកសពស្ដេចបន្តិចក្រោយមកមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលថៃក៏បានចូលមកដល់ក្នុងរាជវាំងដែរដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីព្រីឌីភ្នំយង់លោកព្រីឌីច្របូកច្របល់អារម្មណ៍ដើរចុះដើរឡើងរួចនិយាយជាភាសាអង់គ្លេសទៅកាន់អគ្គលេខាធិការនៃរាជវាំងថៃថាព្រះអង្គបានធ្វើអត្តឃាតដែលឃ្លានេះគឺដូចគ្នាទៅនឹងអត្តន័យដែលមហាថ្លឹកឈ្មោះឈិតបានស្រែកយំឆាឡោពីដំបូងមកដែរលោកនាយករដ្ឋមន្ត្រីព្រីឌីគឺជាអ្នកដឹកនាំនយោបាយស៊ីវិលដែលមានឥទ្ធិពលហើយដែលបានចូលរួមជាមួយមេទ័ពពិបុលសង្គ្រាមក្នុងការធ្វើរដ្ឋប្រហារកាលពីឆ្នាំ1932លោកនាយករដ្ឋមន្ត្រីព្រីឌីធ្លាប់បានគេចោទថាជាជនកុម្មុយនីសនិងធ្លាប់បានរត់ភៀសខ្លួនពីប្រទេសថៃតែក៏បានវិលត្រឡប់មកវិញហើយឡើងកូនក្លាយជានាយករដ្ឋមន្ត្រីចុងក្រោយប៉ូលីសថៃក៏បានចូលមកដល់រាជវាំងថៃដែរតែលោកមិនត្រូវបានព្រះពេតុលារបស់ព្រះចៅអានន្ទអនុញ្ញាតឲ្យប៉ះពាល់សាកសពរបស់ស្ដេចទេនៅស្រុកថៃគឺមានប្រពៃណីថារាជមិនត្រូវបានអនុញ្ញាតឲ្យប៉ះពាល់រាងកាយរបស់ស្ដេចទេសូម្បីតែពេលនោះការប៉ះពាល់សាកសពរបស់ព្រះចៅអានន្ទពីសំណាក់មេប៉ូលីសអាចមានផលប្រយោជន៍ខ្លះក៏ដោយអ្វីដែលមេប៉ូលីសអាចធ្វើបាននៅពេលនោះគឺរកកំភ្លើងនោះដើម្បីមកមើលហើយពេលនោះទង្វើរបស់មេប៉ូលីសក៏បានបន្ថែមក្រយ៉ៅដៃថ្មីមួយទៀតទៅលើកំភ្លើងបន្ទាប់ពីមេដោះនិងមហាថ្លឹកឈ្មោះបុត្រមកដល់ល្ងាចថ្ងៃដដែលទើបរដ្ឋាភិបាលថៃប្រកាសដំណឹងជាផ្លូវការថាព្រះចៅអានន្ទមហិដលឬព្រះចៅរាមាទី8បានចូលទីវង្គតដោយសារឧបទ្ទហេតុនៅពេលនោះប្រទេសថៃទាំងមូលដែលប្រជាជនមានប្រពៃណីស្រឡាញ់ស្ដេចខ្លាំងក៏ធ្លាក់ក្នុងភាពច្របូកច្របល់ដោយសារតែគេចោទថាជាជនកុម្មុយនីសផងនោះលោកនាយករដ្ឋមន្ត្រីព្រីឌីភ្នំយង់ក៏ត្រូវបានគណៈបកប្រជាធិបតេយ្យចោទថាជាអ្នកសម្លាប់ព្រះចៅអានន្ទឬយ៉ាងហោចណាស់ក៏មនុស្សចំណិតរបស់លោកព្រីឌីជាអ្នកសម្លាប់ទ្រង់ដែរនៅចុងខែមិថុនាឆ្នាំ1946នោះថៃក៏បានបង្កើតគណៈកម្មការប៉ូលីសស៊ើបអង្កេតមួយដែលអមដោយក្រុមគ្រូពេទ្យកសលវិច័យផងដែរ2ខែក្រោយមកនៅក្នុងការបោះឆ្នោតរបស់ថៃនៅខែសីហាឆ្នាំ1946គណៈបករបស់លោកនាយករដ្ឋមន្ត្រីព្រីឌីភ្នំយង់ក៏បានឈ្នះឆ្នោតសារជាថ្មីតែលោកព្រីឌីក៏បានលាលែងពីនាយករដ្ឋមន្ត្រីមកដល់ខែតុលាឆ្នាំ1946គណៈកម្មការស៊ើបអង្កេតនេះក៏បានសន្និដ្ឋានថាការស្លាប់របស់ព្រះចៅអានន្ទមិនអាចមកពីឧបទ្ទហេតុដោយរដ្ឋាភិបាលថៃប្រកាសនោះទេតែគណៈកម្មការនេះក៏មិនអាចកំណត់ឲ្យដាច់ណាត់ថាការស្លាប់របស់ព្រះចៅអានន្ទអាចមកពីអំពើអត្តឃាតឬឃាតកម្មនោះដែរក៏ប៉ុន្តែក្រោយពីមានពាក្យចចាមរាមការច្របូកច្របល់និងការប្រជែងអំណាចគ្នានៅក្រៅឆាកអស់រយៈពេល18ខែមកនៅខែវិច្ឆិកាឆ្នាំ1947ក្រុមយោធារបស់មេទ័ពពិបុលសង្គ្រាមក៏បានធ្វើរដ្ឋប្រហាររួចហើយលោកអតីតនាយករដ្ឋមន្ត្រីព្រីឌីភ្នំយង់ក៏បានរត់ចាកចេញពីប្រទេសថៃនៅពេលនោះមនុស្សចំនួន3នាក់គឺមហាថ្លឹកទាំងពីរឈ្មោះបុត្រនិងឈ្មោះឈិតរួមទាំងមនុស្សចំណិតរបស់លោកអតីតនាយករដ្ឋមន្ត្រីព្រីឌីភ្នំយង់ម្នាក់ទៀតឈ្មោះឆាលាវបឋមរតក៏ត្រូវបានចាប់ខ្លួននិងរងការចោទប្រកាន់ថាបានសម្លាប់ស្ដេចថៃព្រះចៅអានន្ទមហិដល
នៅពេលនោះអគ្គព្រះរាជអាជ្ញាថៃចង់បានយោបល់ពីខាងក្រៅប្រទេសថៃហើយមេប៉ូលីសថៃក៏បានទៅប្រទេសអង់គ្លេសដើម្បីជួបលោក Kit Simpson ជាសាស្ត្រាចារ្យជំនាញវិទ្យាសាស្ត្រកោសលវិច័យនៅសាកលវិទ្យាល័យ Oxford ចំពោះលទ្ធភាពនៃករណីទី1ដែលថាការស្លាប់របស់ព្រះចៅអាន័ន្ទអាចបណ្ដាលមកពីឧបទ្ទហេតុដោយចៃដន្យនោះលោកសាស្ត្រាចារ្យ Kit Simpson បានពន្យល់ថាវាជារឿងមិនអាចទៅរួចនោះទេព្រោះគ្មានមនុស្សឆ្លាតឯណាដែលស្គាល់ពីកំភ្លើងច្បាស់ហើយដេកដោយដាក់កំភ្លើងមានគ្រាប់ពេញរួចបើកសោកំភ្លើងនិងដាក់កណ្ដុងកំភ្លើងតម្រង់មកកាន់ក្បាលខ្លួនឯងនោះទេហើយបើថាព្រះចៅអាន័ន្ទអាចពិនិត្យកំភ្លើងពេលទ្រង់ផ្ទុំចិត្តលក់ក៏មិនអាចដែរព្រោះព្រះអង្គជាមនុស្សខ្សោយគំហើញភ្នែកហើយពេលទ្រង់ស្លាប់គឺវ៉ែនតារបស់ទ្រង់ស្ថិតនៅលើទូក្បែរក្រែដេករបស់ព្រះអង្គឯណោះទេរីឯលទ្ធភាពទី2ដែលថាព្រះអង្គស្លាប់ដោយសារអំពើអត្តឃាតសម្លាប់ខ្លួនឯងនោះក៏លោកសាស្ត្រាចារ្យ Kit Simpson បានពន្យល់ថាវាជារឿងមិនអាចទៅរួចនោះដែរលោកសាស្ត្រាចារ្យ Kit Simpson បានពន្យល់ថាព្រះចៅអាន័ន្ទជាមនុស្សប្រើដៃស្ដាំតែពេលទ្រង់ស្លាប់កំភ្លើងស្ថិតនៅខាងឆ្វេងព្រះកាយរបស់ទ្រង់ហើយរបួសគ្រាប់កំភ្លើងនៅលើផ្នែកឆ្វេងក៏មិនមែនជាទីតាំងដែលមនុស្សធ្វើអត្តឃាតជ្រើសរើសនោះទេមួយវិញទៀតលោកសាស្ត្រាចារ្យចង្អុលបង្ហាញថាស្នាមគ្រាប់កំភ្លើងគឺបញ្ឆិតទៅចំហៀងក្បាលរបស់ព្រះចៅអាន័ន្ទដែលខុសពីទម្លាប់អ្នកធ្វើអត្តឃាតទូទៅដែលបាញ់សម្លាប់ខ្លួនឯងដោយតម្រង់កណ្ដុងមកកាន់កណ្ដាលក្បាលរបស់ខ្លួនឯងបន្ថែមពីលើនេះទៀតលោកសាស្ត្រាចារ្យ Kit Simpson បានពន្យល់ថាក្នុងបទពិសោធន៍ជាង20ឆ្នាំរបស់លោកមិនដែលឃើញអ្នកធ្វើអត្តឃាតណាបាញ់សម្លាប់ខ្លួនឯងពេលកំពុងដេករៀបស្មើទាល់តែសោះគឺអ្នកធ្វើអត្តឃាតតែងតែអង្គុយឬឈរដែលខុសពីឥរិយាបថរបស់ព្រះចៅអាន័ន្ទពេលទ្រង់ស្លាប់ហើយមុនទ្រង់ស្លាប់ព្រះចៅអាន័ន្ទក៏ពុំដែលប្រឡយប្រាប់អ្នកណារឿងតានតឹងក្នុងចិត្តរហូតចង់សម្លាប់ខ្លួនឯងនោះទេដូច្នេះករណីទ្រង់ធ្វើអត្តឃាតគឺជារឿងមិនអាចទៅរួចទាល់តែសោះនៅចុងក្រោយករណីនៅសេសសល់មានតែមួយប៉ុណ្ណោះគឺការស្លាប់របស់ព្រះចៅអាន័ន្ទគឺជាអំពើមនុស្សឃាតដែលមានន័យថាព្រះចៅអាន័ន្ទបានស្លាប់ដោយត្រូវគេសម្លាប់លោកសាស្ត្រាចារ្យ Kit Simpson បាននិយាយថាមានភស្តុតាងរឹងមាំណាស់ដែលបញ្ជាក់ថាព្រះចៅអាន័ន្ទត្រូវបានគេសម្លាប់លោកសាស្ត្រាចារ្យបានពន្យល់ថាព្រះអង្គទំនងត្រូវបានគេសម្លាប់ពេលទ្រង់កំពុងផ្ទុំយ៉ាងលងលក់ដែលធ្វើឲ្យទ្រង់ត្រូវបាត់បង់ស្មារតីភ្លាមម្យ៉ាងវិញទៀតលោកបានពន្យល់ថាឧបករណ៍ខ្ទប់សំឡេងពីកណ្ដុងកំភ្លើងទំនងត្រូវបានឃាតករដាក់ជិតក្បាលរបស់ព្រះចៅអាន័ន្ទដែលធ្វើឲ្យទ្រង់មិនទទួលបានសញ្ញាអ្វីសោះដើម្បីការពារខ្លួនព្រះអង្គចុងក្រោយលោកសាស្ត្រាចារ្យ Kit Simpson បានសន្និដ្ឋាននៅក្នុងរបាយការណ៍របស់ខ្លួនថានេះមិនមែនជាករណីអត្តឃាតឬហេតុចៃដន្យទេតែជាការសម្លាប់ដោយចេតនាដោយប្រើកំភ្លើងក្រៅពីមនុស្សចំនួន3នាក់ដែលតុលាការថៃបានចោទប្រកាន់ជាផ្លូវការមនុស្សសំខាន់ម្នាក់ទៀតដែលគេសង្ស័យថាបានជាប់តាក់ទងនឹងការស្លាប់របស់ព្រះចៅអាន័ន្ទនោះគឺព្រះអង្គម្ចាស់ភូមិបុលអាដុលយ៉ាដេតជាប្អូនប្រុសរបស់ព្រះចៅអាន័ន្ទផ្ទាល់ដែលពេលនោះទ្រង់មិនទាន់បានឡើងសោយរាជ្យនៅឡើយទេនៅថ្ងៃទី31ខែមីនាឆ្នាំ1948គឺរយៈពេលប្រហែល5ខែក្រោយពីធ្លាក់អំណាចដោយសាររដ្ឋប្រហារកាលពីខែវិច្ឆិកាឆ្នាំ1947មកនោះលោកអតីតនាយករដ្ឋមន្ត្រីថៃថាំរុងណាវ៉ាសាវ៉ាត់បានប្រាប់ឯកអគ្គរដ្ឋទូតអាមេរិកលោក Edwin Stanton ជាសម្ងាត់ថាការលោកនៅជានាយករដ្ឋមន្ត្រីមានភស្តុតាងកាន់តែច្រើនឡើងដែលចង្អុលបង្ហាញថាការស្លាប់របស់ព្រះចៅអាន័ន្ទគឺមានជាប់តាក់ទងនឹងស្ដេចថៃថ្មីគឺព្រះចៅភូមិបុលអាដុលយ៉ាដេត
ដែលជាប្អូនប្រុសរបស់ព្រះចៅអានន្ទផ្ទាល់តែលោកថាលោកមិនដែលហ៊ានប្រឡយជាផ្លូវការថាស្ដេចថៃថ្មីមានជាប់តាក់ទងនឹងការស្លាប់របស់ព្រះអង្គនោះទេលោកធម្មរងបានបន្ថែមថាសូម្បីតែលោកអតីតនាយករដ្ឋមន្ត្រីព្រីឌីភ្នំយងក៏ស្ថិតនៅក្នុងការលំបាកនេះដែរហើយក៏ទទួលយកការមិនបើកបង្ហាញនេះទោះបីជាលោកអតីតនាយករដ្ឋមន្ត្រីព្រីឌីត្រូវតែរងការចោទប្រកាន់ថាជាប់តាក់ទងនឹងការស្លាប់របស់ព្រះចៅអានន្ទក្តីនៅពេលនោះឯកអគ្គរដ្ឋទូតអាមេរិកបានសួរលោកអតីតនាយករដ្ឋមន្ត្រីធម្មរងបន្ថែមថាតើនឹងមានរឿងអ្វីកើតឡើងបើសិនបើកបង្ហាញថាស្ដេចថ្មីថៃជាប់តាក់ទងនឹងការស្លាប់របស់ព្រះចៅអានន្ទលោកអតីតនាយករដ្ឋមន្ត្រីធម្មរងបានពន្យល់ថាគឺស្ដេចថៃថ្មីព្រះចៅភូមិបុលអាដុលយ៉ាដេតត្រូវតែដាក់រាជហើយពេលនោះប្រទេសថៃនឹងធ្លាក់ច្របូកច្របល់ហើយមនុស្សនឹងដណ្ដើមអំណាចគ្នាខណៈដែលព្រះអង្គម្ចាស់ផ្សេងទៀតក្នុងបញ្ជីដែលត្រូវស្នងរាជបន្តសុទ្ធតែជាមនុស្សឥតប្រជាប្រិយលោកធម្មរងបានបន្ថែមថាដោយសារបុគ្គលិកលក្ខណៈព្រះអង្គម្ចាស់ទាំងអស់នេះហើយដែលធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញហើយវានឹងកាន់តែអកុសលសម្រាប់ប្រទេសថៃរួចលោកធម្មរងនិយាយថាប្រទេសថៃមិនអាចអត់ស្ដេចបានទេព្រោះស្ដេចគឺជាកម្លាំងរក្សាលំនឹងឲ្យប្រទេសមានស្ថិរភាពចុងក្រោយលោកអតីតនាយករដ្ឋមន្ត្រីធម្មរងបាននិយាយថាលោកមិនច្បាស់ទេថារឿងរ៉ាវនៃការស្លាប់របស់ស្ដេចថៃអង្គនេះនឹងមានថ្ងៃដែលត្រូវជ្រះស្រឡះទោះបីជាយ៉ាងណាក៏ដោយការកាត់ក្តីលើជនជាប់ចោទទាំង3នាក់ក៏បានដំណើរការជាផ្លូវការនៅខែសីហាឆ្នាំ1948ខណៈដែលមានរឿងអកុសលយ៉ាងច្រើនបានកើតឡើងលើក្រុមមេធាវីការពារក្តីឲ្យជនជាប់ចោទទី1ពេលដំណើរការក្តីមានភស្តុតាងជាឯកសារមួយគំនរហើយសាក្សីរហូតដល់124នាក់ដែលត្រូវគេយកមកសង្កត់ជនជាប់ចោទពេលក្រុមមេធាវីជនជាប់ចោទសូមផ្អាកដំណើរការបន្តិចដើម្បីមានពេលពិនិត្យឯកសារនោះតុលាការបានបដិសេធហើយពេលនោះក្រុមមេធាវីជនជាប់ចោទក៏បានលាលែងពីតំណែងដំណើរការក្តីត្រូវផ្អាកមួយរយៈទម្រាំជនជាប់ចោទអាចរកមេធាវីការពារក្តីថ្មីបានទី2មកដល់ឆ្នាំ1949ក្រុមមេធាវីការពារក្តីរបស់ជនជាប់ចោទចំនួន2នាក់ត្រូវបានគេធ្វើឃាតហើយទី3មួយរយៈក្រោយមកមេធាវីរបស់ជនជាប់ចោទចំនួន2នាក់ទៀតត្រូវបានគេចាប់ខ្លួនហើយរងការចោទប្រកាន់ពីបទក្បត់ជាតិខណៈដែលមានមេធាវីជនជាប់ចោតម្នាក់ទៀតបានលាលែងពីតំណែងនៅចុងក្រោយក្រុមជនជាប់ចោទនៅសេសសល់មេធាវីតែម្នាក់ប៉ុណ្ណោះមុននឹងកូនស្រីរបស់ជនជាប់ចោទឈ្មោះឆាលៀវបឋមរតបានក្លាយជាមេធាវីម្នាក់ទៀតការពារក្តីឲ្យឪពុកខ្លួនក្រោយពីទៅបញ្ចប់ការសិក្សាមកដល់ខែឧសភាឆ្នាំ1951រឿងក្តីនេះក៏ត្រូវបានបញ្ចប់ហើយតុលាការក៏បានប្រកាសសាលក្រមតុលាការបានកាត់ក្តីថាគឺព្រះចៅអានន្ទត្រូវបានគេធ្វើឃាតតុលាការកាត់ក្តីថាមហាថ្លឹកឈ្មោះឈិតសិង្ហាសេនីគឺជាអ្នកខុបខិតនៅក្នុងឃាតកម្មនេះក៏ប៉ុន្តែតុលាការរកមិនឃើញថាជនជាប់ចោទ2នាក់ទៀតមានកំហុសទេហើយតុលាការត្រូវដោះលែងបន្ទាប់មកនាយឈិតសិង្ហាសេនីក៏បានប្តឹងឧទ្ធរណ៍ចំពោះសាលក្រមរបស់ខ្លួនចំណែកឯព្រះរាជអាជ្ញាក៏បានប្តឹងឧទ្ធរណ៍ចំពោះការដោះលែងជនជាប់ចោទ2នាក់ទៀតដែរតុលាការឧទ្ធរណ៍ក៏បានរក្សាសាលក្រមឲ្យមហាថ្លឹកឈ្មោះឈិតសិង្ហាសេនីមានទោសហើយក៏បន្ថែមឲ្យមហាថ្លឹកឈ្មោះបុត្រមានទោសម្នាក់ទៀតដែរដោយសាលដីកានេះបានបំពេញគោលការណ៍ Outre for Equi ដែលជាគោលការណ៍ច្បាប់មិនអនុញ្ញាតឲ្យកាត់ក្តីលើបុគ្គលណាមួយលើរឿងដដែលកាលណាគេត្រូវបានតុលាការមួយដោះលែងរួចទៅហើយការប្តឹងសារទុកក៏បានបន្តធ្វើទៅកាន់តុលាការកំពូលហើយស្រដៀងគ្នាដែរ
តុលាការកំពូលក៏បានបន្ថែមឲ្យជនជាប់ចោទឈ្មោះឆាលីវប្រែទៅជាមានទោសម្នាក់ទៀតដែរចុងក្រោយជនជាប់ចោទទាំង3នាក់សុទ្ធតែត្រូវមានទោសប្រហារជីវិតទាំងអស់ក្រោយពីការស្នើសុំឲ្យលើកលែងទោសពីស្ដេចថៃថ្មីគឺព្រះចៅភូមិបុលអាដុលយ៉ាដេតត្រូវបានបរាជ័យអ្នកទោសទាំង3នាក់ក៏ត្រូវបានគេប្រហារជីវិតនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ1955ក្រោយពីជាប់គុកអស់រយៈពេល6ឆ្នាំដោយលោកអតីតនាយករដ្ឋមន្ត្រីថៃថាំរុងណាវ៉ាសាវ៉ាត់បាននិយាយប្រាប់ទូតអាមេរិកកាលពីឆ្នាំ1948នោះមកហើយថារឿងការស្លាប់របស់ព្រះចៅអាណាន់ប្រហែលជាគ្មានថ្ងៃជ្រះស្រឡះនោះទេហើយរហូតមកដល់ឆ្នាំ2023ថ្មីនេះក្រុមគ្រួសាររបស់អ្នកទោសម្នាក់ដែលត្រូវបានគេប្រហារជីវិតឈ្មោះឈិតសិង្ហាសេនីក៏នៅតែបានឲ្យមេធាវីរបស់ខ្លួនដាក់ពាក្យបណ្ដឹងទៅកាន់តុលាការដើម្បីស្នើសុំឲ្យតុលាការកាត់ទោសជំរះក្តីនេះឡើងវិញសារជាថ្មីម្ដងទៀតដែរ